ជម្រាបសួរបងប្អូនជនរួមជាតិទីក្រុងថ្ងៃនេះគឺជាថ្ងៃច័ន្ទ២ខែមិថុនាឆ្នាំវង្សអត្តសកពុទ្ធសករាជ២៥៦ត្រូវនឹងថ្ងៃទី១៣ខែកុម្ភៈគ្រិស្តសករាជ២០១៧នៅពេលនេះនាងខ្ញុំរស់សមរិយាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅ គណៈបកសង្គ្រោះជាតិយល់ព្រមឲ្យលោកសំរាំងស៊ីលាលែងពីគណៈបកលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រ រីឯអ្នកវិភាគនយោបាយយល់ឃើញថាការលះបង់អំណាចជាមេបកប្រឆាំងរបស់លោកសំរាំងស៊ីនៅពេលនេះគឺជាវិធីសាស្ត្រល្អដែលរំដោះបកទាំងមូលឲ្យរួចផុតពីគ្រោះថ្នាក់ប៉ុន្តែអ្នកវិភាគប្រមាណថាគណៈបកប្រឆាំងអាចប្រឈមទៅនឹងគ្រោះថ្នាក់មួយទៀតបន្ទាប់ពីច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានធ្វើវិសោធនកម្មឡើងគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំជាបន្ទាន់ហើយសម្រេចឲ្យលោកសំរាំងស៊ីលាលែងព
ក្រោយកិច្ចប្រជុំនេះថាគណៈបក្សសង្គ្រោះជាតិលោកយឹមសវណ្ណឲ្យដឹងក្រោយកិច្ចប្រជុំនេះថាគណៈកម្មាធិការនយោបាយគណៈបក្សសង្គ្រោះជាតិសម្រេចពីចំណុចសំខាន់គឺទី 1 ទទួលយកពាក្យលាលែងពីបក្សរបស់លោកសំរាំងស៊ីនិងទី 2 ប្រកាសសឹកជូនលោកកឹមសុខាទទួលបន្ទុកជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិរហូតដល់មានការជ្រើសរើសប្រធានគណៈបក្សថ្មី មន្ត្រីនាំពាក្យរូបនេះបន្ថែមថាការលាឈប់របស់លោកសំរាំងស៊ីគឺជាសិទ្ធិបុគ្គលលោកយឹមសុវណ្ណបញ្ជាក់ថាតេតតងទៅនឹងលិខិតមួយច្បាប់ដែលបង្ហាញថាលោកសំរាំងស៊ីចង់ឲ្យអ្នកស្រីជួលលងស៊ូមូរ៉ាជាភរិយារបស់លោកសំរាំងស៊ីឡើងកាន់តំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិចំនួននោះជាលិខិតក្លែងក្លាយទេហើយការជ្រើសរើសមេបក្សថ្មីគឺធ្វើឡើងតាមច្បាប់និងបទបញ្ជាផ្ទៃក្នុងរបស់គណៈបក្សដែលនឹងត្រូវសម្រេចនៅព
ការប្រវត្តិសាស្ត្រមួយមិនធ្លាប់មាននៅក្នុងប្រទេសដែលមានអ្នកនយោបាយហ៊ានលះបង់តួនាទីនិងតំណែងខ្ពស់ដើម្បីធ្វើយ៉ាងណាឲ្យមានដំណោះស្រាយសម្រាប់ប្រទេសជាតិនិងដើម្បីការពារគណៈបកនិងឆន្ទៈរាសកុំឲ្យនរណាមករំលាយនិងបំផ្លាញបាន មន្ត្រីនាំពាក្យគណៈបកប្រឆាំងបញ្ជាក់ថាលើសនេះលោកសំរងស៊ីក៏ជាអ្នកនយោបាយដ៏គំរូមួយសម្រាប់អ្នកនយោបាយបច្ចុប្បន្ននិងជាអ្នកនយោបាយចំនួនក្រោយរៀនសូត្រតាមនិងមន្ត្រីខ្វល់ពីទូនីតិនិងតំណែងហើយត្រូវហ៊ានលះបង់ដើម្បីផលប្រយោជន៍ជាតិអតីតមេបកប្រឆាំងលោកសំរងស៊ីកាលពីថ្ងៃទី11កុម្ភៈបានបង្ហោះលិខិតលាលែងពីប្រធានបកនៅក្នុងទំព័រ Facebook ដែលកំពុងរៀបចំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅបន្ថែមចំណុចថ្មីមួយមានបំណងរំលាយគណៈបកសង្គ្រោះជាតិដោយយករូបលោកធ្វើជាលេសលោកសំរងស៊ីបានចាត់ទុកការលាឈប់ពីប្រធានបកជាផ្លូវការរបស់លោកថាជារឿងមិនសំខាន់ឡើយហើយការលះបង់បែបនេះគឺមានបំណងការពារគណៈបកដើម្បីផ្ដល់ឱកាសឲ្យគណៈបកសម្រេចឆន្ទៈនីពេលខាងមុខជាមួយគ្នានេះអ្នកវិភាគនយោបាយលោកបណ្ឌិតមាននេះមិនមិនឃើញអំពីចន្លោះប្រហោងដែលនាំឲ្យគណៈបកប្រ
chiết căn tát tụ bàn cá quăm trộm bàn thèm tiền. Tụi bé chỉ dàn nè, nè vì phiền lục miền này sẵn cột thương thá, cá liên chôm rộp bò lô xòm ràng xí kì chì dù tật xa chui cá bí ôi kì nạp bạc, rùi phốt bị đồng phương đã chì cửu thân nạc đồ thông mũi, bọn tay kì nạp bạc ní ai bà chôn thân nâng cửu thân nạc đồ thông mũi tiết, đã ai cạt láng nìa bê khả mục ní, sở bê đã ảnh nụ bà thiên kì nạp bạc xong cửu chết lô cấm sổ khá, ai nâng miền chỗ viết nạ đôi lô xòm ràng xí đại. การปิดเปิดไม่ทำไมนี้ลงในยุโรปมันไตรฮอนซานทรอปรเมียนแท้โลกนั้นรับโอ้ยกทรอปสมบัติเมียนตำลายแตงอ้อรวมแตงพเจรบอลโลกสามแรงซีนันติสเนกการกระนั้นปะซองกรูเชตประสันบัจบับสเตปีกระนั้นปะนโยบายไตรอนุมัติล้างหนึ่งห้ามคอนอรวนเนี่ยนโยบายดำเนินตัวจบคล้วนมันเอาทัวร์ชิเมปะหนึ่งเนี่ยนโยบาย โลกบันดาลเมียนนี้ประดานอุตสาห์แท้สลับเป๊กกับปมเมียนชูเพลียงบอกบอกมันชมนี้กระนั้นปะสองกรุเชตเตอร์แต่ทวายนะคงอ่อยการกรุกร้องปะปัจจุบันสถิตกรรมการสมรจิตระบบบุกโกลมันเนี่ยปนแต่การสมรจิตแนวมวยเตอร์ฉลองการสมรจิตรวมหรือเตอร์ฉลองการสมรจิตระบบคณะกรรมการนิยมระบบคณะปะจิตดำ ถวยบรรดาเลียชอบปีปากกระไดโลซามเรียนซีบันอาหางแท้โลกนั้นแต่เมียบอมนอนดอดได้คือถ้าว่าการนี้ตามรูปเพียบเซมเซนจิตรันช่วยกันแนบปะซองกรุชิบันต่อเตี้ยถวยยันแนะนำไปเอาเมียนซองกรุชิตในเป๊กหามง
សូមរំលឹកថាលោកសំរាសីប្រធានគណៈបកសង្គ្រោះជាតិដែលទៅប្រកាសលាលែងចេញពីតំណែងជាប្រធានបកនៅរុស្ស៊ីថ្ងៃទី12កុម្ភៈម្សិលមិញនេះបានធ្វើការបំភ្លឺពីការលាលែងពីតំណែងរបស់លោកចំពោះមុខគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិតាមរយៈប្រព័ន្ធ Skype ពីប្រទេសបារាំងថាគឺដើម្បីការពារគណៈបកសង្គ្រោះជាតិបញ្ជាការរំលែកគណៈបក លោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រមនសិការខ្មែរបានចុះផ្សាយឲ្យដឹងតាមរយៈប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្មីៗនេះបានបញ្ជាក់ថាគណៈបកនយោបាយទាំងអស់មានមធ្យោបាយផ្សេងៗគ្នាសម្រាប់តេទៀងការគ្រប់គ្រងពីប្រជាពលរដ្ឋតែសម្រាប់គណៈបកសង្គ្រោះជាតិគឺដើម្បីឈ្នះត្រូវពឹងទៅលើសកម្មភាពប្រជាប្រិយភាពនិងលទ្ធភាព លោកកឹមសុខាបានសង្កត់ធ្ងន់ថាគណៈបកសង្គ្រោះជាតិនឹងដណ្ដើមអំណាចដោយមធ្យោបាយស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនៃនីតិរដ្ឋពលគឺគោរពទៅតាមនីតិវិធីបោះឆ្នោតដែលប្រព្រឹត្តដោយយុត្តិធម៌និងមានតម្លាភាពគេហទំព័រមនសិការខ្មែរដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកកឹមសុខាបានពន្យល់ថាដើម្បីឈ្នះការបោះឆ្នោតនិងទទួលបានអំណាចស្របច្បាប់មកដឹកនាំប្រទេសកម្ពុជាគណៈបកសង្គ្រោះជាតិគឺត្រូវពឹងល
ដែលបានបង្ហាញពីការខិតខំប្រឹងប្រែងរបស់ប្រជាពលរដ្ឋខ្មែរដើម្បីដឹកនាំនិងបដិសង្គ្រោះជាតិដើម្បីដឹកនាំទាំងពេលនៃជាគណៈបកចំទាស់និងពេលកាន់អំណាចដឹកនាំប្រទេសកម្ពុជានាពេលខាងមុខនេះគឺត្រូវពឹងលើកត្តាសំខាន់ៗដូចជាសមត្ថភាពគុណធម៌និងទេពកោសលដែលកត្តាទាំងនេះគឺសុទ្ធសឹងតែជាការចង់បានរបស់ប្រជាពលរដ្ឋខ្មែរ ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនិងតេតៀងការគ្រប់គ្រងពីប្រជាពលរដ្ឋដោយមិនស្យោបបាយស្អាតស្អំនិងស្របច្បាប់តាមរយៈការដាក់ចេញនូវយុទ្ធសាស្ត្រនយោបាយនិងគោលនយោបាយដឹកនាំនិងការទម្រង់ស្របតាមភាពជាក់ស្ដែងគឺកត្តាទាំងនោះហើយដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរបន្តការគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិកាន់តែខ្លាំងឡើងដែលធ្វើឲ្យគណៈបក្សសង្គ្រោះជាតិរំពឹងឈ្នះការបោះឆ្នោតនាពេលខាងមុខនេះ ជុំវិញបញ្ហាខាងលើនេះអ្នកវិភាគនយោបាយនិងសង្គមឯករាជ្យធ្លាប់ស្នើដល់អ្នកនយោបាយឬគណៈបកនយោបាយទាំងអស់ក៏បីធ្វើនយោបាយដ៏មិនស្យោបបាយស្អាតស្អំនិងមិនត្រូវប្រើអំណាចរបស់ខ្លួនគៀបសង្កត់លើគណៈបកមួយទៀតឡើយប្រភពដដែលបានបញ្ជាក់ថាគួរតែទាញការគ្រប់គ្រងពីប្រជាពលរដ្ឋតាមរយៈការដឹកនាំប្រទេសឲ្យបានល្អមិនមែនតែធ្វើទុកបុកម្នេញលើភាគីម្ខាងទៀតនោះទេ អ្នកវិភាគថាការលាលែងពីប្រធានបករបស់លោកសំរាំងស៊ីគឺបង្ហាញពីគំរូនិងភាពឆ្លាតវៃមេដឹកនាំលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាប្រធានគណៈបកសង្គ្រោះជាតិលោកសំរាំងស៊ីបានប្រកាសលាលែងពីតួនាទីប្រធាននិងសមាជិកភាពនៃគណៈបកនៃថ្ងៃទី11ខែកុម្ភៈកន្លងទៅនេះអ្នកវិភាគថាការសម្រេចចិត្តរបស់លោកសំរាំងស៊ីនេះគឺបង្ហាញពីភាពឆ្លាតវៃនិងគំរូភាពរបស់មេដឹកនាំដែលសុខចិត្តលះបង់តំ
ដែលលោកសំរាំងស៊ីសុកចិត្តលៀនលែងតំណែងប្រធានគណៈបកគឺដោយសារតែរងសម្ពាធខ្លាំងពីការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលកំពុងស្ថិតនៅក្នុងដៃរដ្ឋសភាស្នើដល់ដំណាងរាជគណៈបកប្រជាជន លោកកឹមសុខចាត់ទុកការសម្រេចចិត្តរបស់លោកសំរាំងស៊ីបែបនេះគឺជារឿងត្រឹមត្រូវដែលគាត់ហ៊ានលះបង់តំណែងខ្លួនដើម្បីការពារគណៈបកហើយវាក៏ជាការចំអកទៅគណៈបកប្រជាជនកម្ពុជាដែលអាចមានគោលបំណងចង់បំបែកបំបាក់គណៈបកសង្គ្រោះជាតិផងដែរគេហទំព័រថ្មីៗដដែលនេះបានបញ្ជាក់ឲ្យនឹងបន្ថែមទៀតតាមរយៈការថ្លែងប្រាប់សារព័ត៌មានថ្មីៗអ្នកវិភាគនយោបាយរូបនេះបានអត្ថាធិប្បាយដូចនេះថាតាមពិត គាត់ឆ្លាតទៅវិញទេដែលគាត់សុកចិត្តលៀនលែងចេញពីប្រធានបកមុនច្បាប់ហាមិនឲ្យគាត់ដឹកធ្វើជាប្រធានបកកើតជានោះព្រោះមកច្បាប់នោះចេញគាត់អាចនឹងត្រូវគេបណ្ដេញចេញហើយអាចមានហានិភ័យខ្លះដល់គណៈបកសង្គ្រោះជាតិដូច្នេះក៏សម្រេចចិត្តបែបនេះដើម្បីការពារគណៈបកគាត់កុំឲ្យមានប្រវត្តិបែកបាក់គ្នាដោយគណៈបកលោកតាស៊ុនសាននិងគណៈបកហ្វុនស៊ីមពេចលោកសូចន្ទាក៏មើលឃើញដោយលោកកឹមសុខដែរ អ្នកវិភាគនយោបាយរូបនេះយល់ថាលោកសំរេងស៊ីកំពុងប្រយុទ្ធសាររុញទូកបណ្ដោយទឹកដើម្បីទប់ទល់ទៅនឹងស្ថានភាពនយោបាយបើកផ្លូវឲ្យគណៈបកខ្លួនបន្តដំណើរទៅមុខហើយវាក៏ជាយុទ្ធសាស្ត្រផ្ដល់ផលចំណេញនយោបាយដល់គណៈបកសង្គ្រោះជាតិផងដែរលោកសូចន្ទាបានបន្ថែមថាលោកគិតថាគឺជាយុទ្ធសាស្ត្ររុញទូកបណ្ដោយទឹកនេះគឺគាត់ចង់ទប់ស្កាត់ការកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយព្រោះគាត់ធ្វើបែបនេះដើម្បីការពារគ
ទោះជាលោកសំរងស៊ីលៀនលែងតួនាទីពីប្រធានគណៈបកសង្គ្រោះជាតិក្តីក៏វាមិនប៉ះពាល់ដល់គណៈបកដែរ
បាទតាមលោកសូចន្ទាគណៈបកប្រឆាំងត្រូវទុកទួលនីតិប្រធានគណៈបកនេះឲ្យទំនេរចោលមួយរយៈសិនទៅហើយត្រូវសិក្សាពីគ្នានៅក្នុងបកអច្បាស់ថាតើគួរត្រូវជ្រើសរើសអ្នកណាចំនួនទួលនីតិប្រធានគណៈបកនេះ អតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរែងស៊ីបានប្រកាសលាលែងពីប្រធាននិងសមាជិកភាពពីគណៈបកនៅថ្ងៃទី11កុម្ភៈនេះស្របពេលដែលសេចក្តីស្នើច្បាប់ដែលមិនផ្ដល់ឱកាសដល់តនដិតមានសិទ្ធិធ្វើជាប្រធានគណៈបកនយោបាយត្រូវបានបញ្ជូនទៅកាន់រដ្ឋសភាស្ត្រីបានចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីច្រើនជាងបុរសលោកអ្នកនាងជាទីមេត្រី ក្រឡេកមកឯកព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជាបានបង្ហាញកំណើនស្ត្រីកម្ពុជានៅក្នុងវិស័យនយោបាយដែលបានឲ្យដឹងតាមរយៈការចុះឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតថ្មីរបស់កោជបត្របានចុះផ្សាយឲ្យដឹងតាមរយៈអ្នកនាំពាក្យកោជបលោកហំពធាមានប្រសាសន៍ថា បញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2016មានចំនួនស្ត្រីច្រើនជាងបុរសដែលបញ្ជាក់បានថាស្ត្រីត្រូវបានលើកកម្ពស់ជាងបុរសឲ្យចូលរួមប្រឡូកនៅក្នុងវិស័យនយោបាយ ការថ្លែងដូចនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយការផ្តល់សុពលភាពនិងប្រកាសផ្សាយបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2016នៅព្រឹត្តិការណ៍អាទិត្យទី12ខែកុម្ភៈឆ្នាំ2015ម្សិលមិញនេះសង្គមស៊ីវិលបានធ្វើការពាក់ព័ន្ធស្ត្រីនិងមន្ត្រីកោជបតថាបញ្ជីបោះឆ្នោតថ្មីដែលមានស្ត្រីច្រើនជាងបុរសគឺជារឿងល្អប្រសើរព្រោះសិទ្ធិស្ត្រីត្រូវបានលើកកម្ពស់តាមរយៈការចូលរួមជ្រើសរើសអ្នកដឹកនាំដែលខ្លួនពេញ
ការចុះបញ្ជីឈ្មោះបោះឆ្នោតនៅអាណត្តិនេះមានស្ត្រីច្រើនជាងបុរសដែលសោកបញ្ជាក់ឲ្យឃើញថាស្ត្រីត្រូវបានលើកដំកើងឲ្យចូលរួមប្រឡូកនៅក្នុងវិស័យនយោបាយតេតតនទៅនឹងការលើកឡើងនេះនាយកការអង្គការសិលការលោកស្រីធីតាឃឹសសាតតដែលមានស្ត្រីកាន់តែច្រើនចាប់ផ្ដើមយកដឹងពីសារៈប្រយោជន៍នៃការចូលរួមទៅចុះឈ្មោះបោះឆ្នោតលោកស្រីធីតាឃឹសបន្តថាការចុះឈ្មោះបោះឆ្នោតនៅអាណត្តិនេះមានចំនួនស្ត្រីកើនឡើងបង្ហាញ
ក៏ដូចជាមានការយល់ដឹងច្រើនដូច្នេះក៏សង្ឃឹមថានៅក្នុងរដូវនេះការសម្រេចចិត្តការងាររឿងចុះឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រសាឃុំឬមួយក៏បោះឆ្នោតអីផ្សេងៗក៏ដូចជាមានការយល់ដឹងច្រើនដូច្នេះក៏សង្ឃឹមថានៅក្នុងរដូវនេះការសម្រេចចិត្តរបស់គាត់នឹងមានការប៉ះពាល់ទៅដល់សេចក្តីសម្រេចចិត្តអាណត្តិនេះនិងអាណត្តិលើកក្រោយទៀត តាមតារាលទ្ធផលផ្លូវការចុះឈ្មោះបោះឆ្នោតដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីឆ្នាំ2015មួយដែលប្រកាសផ្សាយជាសាធារណៈនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ2015នេះបានឲ្យដឹងថាពលរដ្ឋដែលបានទៅចុះឈ្មោះបោះឆ្នោតសរុបមានជាង7លាននាក់គឺជាភាគរយ 81.38% ក្នុងចំណោមអ្នកចុះឈ្មោះបោះឆ្នោតទាំងនោះមានស្ត្រីជាង4លាននាក់គឺជាភាគរយ 73.8%យុវជនជាង2លាននាក់គឺជាភាគរយ 31.3%ក្នុងនោះនារីជាង1លាននាក់ចំណែកការិយាល័យបោះឆ្នោតសារុបមានជាង2ម៉ឺនការិយាល័យលោកត្រាំពន្យល់ថាលាការខណៈក្រុមចៅក្រុមពិចារណាលើបំរាមធ្វើដំណើរលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រភ្នំពេញប៉ុតបានចុះផ្សាយដឹងថាប្រធានាធិបតីដូណាល់ត្រាំធ្វើការវាប្រហារទៅលើតុលាការនោះជាថ្មីកាលពីថ្ងៃពុធដែលបានពិពណ៌នាពួកគេថាជារឿងនយោបាយខណៈក្រុមចៅក្រុមបានថ្ល
ជាប់តាក់ទិននៅក្នុងការតស៊ូជាមួយនឹងតុលាការទាំងនោះមិនដល់3សប្តាហ៍ផងនៅក្នុងដំណើររបស់ប្រធានាធិបតីរបស់លោកគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈការថ្លែងទៅកាន់ប្រមុខប៉ូលីសនិងប៉ូលីសជាច្រើនរូបលោកឆ្រាំបានថ្កោលទោសថាជាសាវនាកាមួយគួរឲ្យអាម៉ាស់ដែលក្រុមចៅក្រុមឧទ្ធរបានលឺថា ការជជែកវែកញែកទំនងជាសងសាយអំពីសំណុំរឿងរបស់រដ្ឋាភិបាលដែលបានអនុវត្តមកបំរាមនៅឡើងវិញលោកបាននិយាយថាតុលាការទាំងនោះហាក់ដូចជាពាក់ព័ន្ធទៅនឹងនយោបាយយ៉ាងខ្លាំងសម្ដីរបស់លោកឆ្នាំបានបង្កឲ្យមានការរិះគន់យ៉ាងខ្លាំងក្លានៅក្នុងប្រទេសមួយជាទីដែលមានការវិប្រហាដែលផ្ទាល់និងយ៉ាងសាហាវខូចខើដោយប្រធានាធិបតីមួយរូបទៅលើអ្នកដទៃផ្សេងទៀតជាស្ថាប័នឯករាជ្យរបស់រដ្ឋាភិបាល សម្លេងអ៊ូអអឹងកងត្រូវបានធ្វើសម្ដៅទៅបេក្ខជនតុលាការកំពូលផ្ទាល់របស់លោកឆ្នាំ
គឺលោកនេះក៏សើចបើយោងតាមអ្នកនាំពាក្យលោករ៉ុនប៊ុនជីនបានឲ្យដឹងថាលោកបានពិពណ៌នាការវិប្រហាររបស់លោកត្រាំទៅលើចៅក្រមរុស្ស៊ីអេថលដែលបានផ្អាកបំរាមនោះធ្វើឲ្យបាត់បង់ក្តីសង្ឃឹមនិងនាំឲ្យប្រព្រឹត្តខុសសីលធម៌បំរាមរបស់ត្រាំត្រូវបានផ្អាកទូទាំងប្រទេសកាលពីថ្ងៃសុក្រសប្តាហ៍មុនក្រោយពីរដ្ឋពីររបស់អាមេរិកបានប្រឹងប្រែងឲ្យលោកចោលដោយផ្អែកលើការរើសអើងផ្នែកសាសនានិងបានដាក់ឲ្យខូចប្រយ
ដែលបានចុះឈ្មោះចូលរួមក្នុងការប្រឆាំងនឹងរដ្ឋាភិបាលអាមេរិកនៅក្នុងឆ្នាំ 2020 លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានបន្តទីបញ្ចប់ហើយនាងខ្ញុំរស់សមារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា